រធានក្លឹបជូវិនទូសថាក្មេងៗសម័យឥឡូវលែងចូលចិត្តបាល់ទាត់ទៀតហើយលោកអិនទ្រីអេនជេលីដែលជាប្រធានក្លឹបជូវិនទូសបាននិយាយកាលពីពេលកន្លងទៅថាក្មេងៗចំនួនថ្មីលែងសូវចូលចិត្តបាល់ទាត់បន្តទៀតហើយលោកបានលើកឡើងថាបាល់ទាត់កំពុងតែស្ថិតនៅក្នុងផ្លូវបំបែកហើយយើងក៏ត្រូវតែកែតម្រង់ដើម្បីឲ្យវារៀងប្រកួតស្វិតស្វាញ់ជាងនេះបើមិនកែទេយើងអាចនឹងបាត់បង់អ្នកគ្រប់គ្រងជាបន្តបន្ទាប់ប្រព័ន្ធរាល់ថ្ងៃនេះគឺមិនមែនសម្រាប់អ្នកគ្រប់គ្រងសម័យថ្មីនោះទេបើតាមការស៊ើបអង្កេតមួយបានសន្និដ្ឋានថាមួយភាគ3នៃអ្នកគ្រប់គ្រងកំពុងតែតាមដានក្លឹបយ៉ាងតិចចំនួន2ជាង 10% នៃអ្នកគ្រប់គ្រងមិនមែនក្លឹបនោះទេ2ភាគ3នៃអ្នកគ្រប់គ្រងតាមដានបាល់ទាត់ដោយសារតែខ្លាចបាត់បង់កីឡាករនេះឬយ៉ាងច្រើនតាមដានដោយសារតែព្រឹត្តិការណ៍ធំៗខណៈដែល 40% ចន្លោះអាយុ16ដល់24ឆ្នាំមិនមានចំណាប់អារម្មណ៍លើបាល់ទាត់តែម្ដងជាមួយនឹងបញ្ហានេះដែរលោកនៅតែទទូចឲ្យមានការកំណែតម្រង់ទាំងបាល់ទាត់ក្នុងស្រុកនិងក្រុមជម្រើសជាតិឲ្យមានភាពទាក់ទាញដល់ក្មេងៗចំនួនក្រោយតទៅទៀតក្រេតបែលបានយកឈ្នះឧបសគ្គផ្លូវចិត្តបានហើយលោកជូសេមូរីញ៉ូអ្នកចាត់ការទូតក្លឹបមွန်ខ្នៃមៀថតណាមហតស្ពើបាននិយាយការពីពេលថ្មីថ្មីនេះថាកីឡាករក្រេតបែលនៅក្នុងពេលនេះបានជំនះទៅលើឧបសគ្គផ្លូវចិត្តរបស់ខ្លួនបានហើយដោយក្នុងនោះលោកបាននិយាយថាវាមិនមែនយើងជំរុញបែលឲ្យខ្លាំងនោះទេតាមពិតទៅខ្ញុំបានរកឃើញស្លាកស្នាមរបួសផ្លូវចិត្តរបស់បែលជាធម្មតានៅពេលដែលកីឡាករណារបួសជាប់2ឬ3រដូវកាលអ្វីដែលសំខាន់មិនមែនជាស្នាមរបួសសាច់ដុំនោះទេតែគឺជារបួសផ្លូវចិត្តដែលនាំមកនៅភាពភ័យខ្លាចនិងភាពមិននឹងនៅមានពេលមួយបែលបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងហើយអ្នកនៅជំនវិញខ្លួនពលគឺសម្ដៅទៅលើបុគ្គលិកនិងមិត្តរួមក្រុមរបស់ស្ពើគំត្រូវពេញមួយទំហឹងពេលនោះហើយឧបសគ្គផ្លូវចិត្តត្រូវបានបំបែកដោយឯងនេះហើយគឺជាអ្វីដែលបែលបានធ្វើគ្រប់យ៉ាងគឺគេជួយខ្លួនឯងមិនមែនពួកយើងនោះទេសារព័ត៌មានមួយចំនួនបានឲ្យដឹងថាបែលអាចនឹងមកលេងនៅស្ពើជាអចិន្ត្រៃយ៍ខណៈដែលរៀនម៉ាឌ្រីដកំពុងពិចារណាលក់ចេញកីឡាកររូបនេះដើម្បីយកលុយទៅទិញគីលៀនអេមបាប៉េឬអឺលីងហាឡានគ្រូបង្វឹកជម្រើសជាតិអាល្លឺម៉ង់នឹងចាក់ចេញពីដំណែងរបស់ខ្លួនលោកជូជីនឡននឹងបញ្ចប់ទួនាទីជាគ្រូបង្វឹកក្រុមជម្រើសជាតិអាល្លឺម៉ង់បន្ទាប់ពីដឹកនាំក្រុមមួយនេះបញ្ចប់នៅព្រឹត្តិការណ៍យូរ៉ូ2020ដែលបានលើកពេលទៅធ្វើនៅរដូវក្តៅឆ្នាំនេះគ្រូបង្វឹកដែលបានជួយឲ្យក្រុមឈ្នះ World Cup កាលពីឆ្នាំ2014បានចូលកាន់ដំណែងជាគ្រូបង្វឹកជម្រើសជាតិអាល្លឺម៉ង់ចាប់តាំងពីឆ្នាំ2006ដោយជំនួសដំណែងលោកចូហ្គែនគ្លីសម៉ែនលោកជូជីនឡននៅសល់កងត្រារហូតដល់ការប្រកួត FIFA World Cup 2022ក៏ប៉ុន្តែបានស្នើសុំសហព័ន្ធកីឡាបាល់ទាត់អាល្លឺម៉ង់ឲ្យបន្តនៅរយៈពេលខ្លីជាងនេះសូមបញ្ជាក់ផងថាក្រុមអាល្លឺម៉ង់នឹងលេងនៅក្នុងពូល F ជាមួយនឹងបារាំងហង់គ្រីនិងប៉ូទីហ្គាល់សម្រាប់ការប្រកួតពានរង្វាន់ទ្វីបអឺរ៉ុបដែលធ្វើឡើងចន្លោះថ្ងៃទី11ខែមិថុនាដល់ថ្ងៃទី11ខែកក្កដាក្រោយពន្យាពេល1ឆ្នាំដោយសារតែការរាតត្បាតនៃជំងឺ COVID-19គេវិញដែរព្រៃណេធ្លាប់ប៉ាសំដីជាមួយនឹងជូសេមូរីញ៉ូមុនខ្លាជាកីឡាករឆ្នើមនៅ Manchester City ខ្សែបម្រើ Kevin De Bruyne ធ្លាប់ឆ្លងកាត់ការលេងឲ្យក្រុមតៅខេ Chelsea ផងដែរកាលពីឆ្នាំ2012ហើយគេមិនសម្រេចបានផ្លែផ្កាអ្វីនោះទេនឹងបានផ្ទេខ្ចីជើងជាបន្តបន្តកាលនោះកីឡាករសញ្ជាតិ Belgium ក្រុមការដឹកនាំរបស់លោក Jose Mourinho ហើយថ្មីៗនេះ De Bruyne បានទម្លាយថាធ្លាប់ប៉ាសំដីគ្នាជាមួយនឹងអតីតគ្រូចាស់មុនពេលគេដែលចេញពីក្លឹបថ្លែងប្រាប់ទៅកាន់ Sky Sport ខ្សែបម្រើឆ្នើមរបស់ក្រុម Manchester City បាននិយាយថាមានរឿងរ៉ាវជាច្រើនណាស់រវាងខ្ញុំនិង Jose Mourinho ដែលគេបានលើកឡើងជាច្រើនក្នុងសារព័ត៌មានតែកាពិតខ្ញុំនិយាយជាមួយគាត់បានតែពីលើគាត់នោះគឺផែនការដែលគាត់ចង់ឲ្យខ្ញុំចាក់ចេញនៅក្នុងលក្ខខណ្ឌខ្ចីជើងដោយពេលមួយនៅក្នុងខែធ្នូជូសេបានហៅខ្ញុំមកបន្ទប់ការិយាល័យហើយវាគឺជាការផ្លាស់ប្ដូរដ៏ធំបំផុតលើកទី2នៅក្នុងជីវិតរបស់ខ្ញុំគាត់បានមានក្រដាស់មួយនៅនឹងមុខខ្ញុំដែលបង្ហាញថាអាស៊ីសបានមួយគ្រាប់នឹងគ្មានគ្រាប់បាល់នឹងព្យាបាលរបួសចំនួន10លើកហើយគាត់បានប្រៀបធៀបខ្ញុំនឹងកីឡាករតំណែងប្រយុទ្ធដតេទៀតដូចជាវីលៀមអូស្ការម៉ាន់តានិងឆាឡេដែលពួកគេខ្លះមាន5គ្រាប់អាស៊ីស10លើកដោយគាត់រងចាំខ្ញុំនិយាយខណៈដែលខ្ញុំក៏បានឆ្លើយទៅវិញថាពួកគេបានលេង15ទៅ20ប្រកួតខណៈដែលខ្ញុំលេងបានត្រឹមតែ3ប្រកួតគាត់អញ្ចឹងគឺវាមិនខុសផ្លែកគ្នាអីនោះទេពេលនោះខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាក្លឹបលេងត្រូវការខ្ញុំទៀតហើយខ្ញុំចង់លេងបាល់ទាត់បែបនេះឲ្យពួកគេលោកខ្ញុំចេញទៅល្អជាងដោយខ្ញុំសម្រេចចិត្តចាក់ចេញព្រោះខ្ញុំពុំមានឱកាសលេងនៅទីនោះនិយាយទៅវាគឺជាការសម្រេចចិត្តដ៏ល្អនៅក្នុងការចាក់ចេញពីក្រុមតៅខៀវ Chelseaរកឃើញពីក្រុមដំបងឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយហើយខ្សែប្រយុទ្ធអឺលីងហាឡានរកក្របាល់ទី19និងទី20នៅក្នុងការបង្ហាញខ្លួន14ប្រកួតនៅក្នុងក្របខ័ណ្ឌ UEFA Champions League សម្រាប់ក្រុមបូរុសៀដតម៉ាន់ដែលបញ្ចប់ទៅដោយលទ្ធផលនេះជើងទី2គឺ2ទល់នឹង2ហើយឡើងទៅកាន់វគ្គបន្តទៀតក្នុងសរុបលទ្ធផល4ទល់នឹង5កីឡាករវ័យក្មេងរូបនេះរកក្របាល់បើកឆាកនាំមុខឲ្យក្រុមអាល្លឺម៉ង់បូរុសៀដតម៉ាន់នៅនាទីទី35មុនពេលដែលរកបានមួយគ្រាប់បន្ថែមទៀតពីការសុទ្ធបាល់ពីនៃ11ម៉ែត្រ
ទោះជាយ៉ាងណាក៏ដោយសាវីឡានៅតែរក្សាក្តីសង្ឃឹមចង្ក្រោយដោយកីឡាករណេសរីវិបោបានមួយគ្រាប់វិញដោយការសុតបាល់ពេលនឹងទីនឹងរកបានមួយគ្រាប់ទៀតនៅចំម៉ោងក៏ប៉ុន្តែក្រុមដែលដឹកនាំដោយគ្រូបង្វឹកលោកជូលែនលូពេតេគីត្រូវបានជ្រុះចេញពីការប្រកួតនេះហើយបន្ទាប់ពីចាញ់គ្រាប់បាល់សរុបទាំងពីរជើងរបស់ក្រុមដតម៉ាន់ហើយដតម៉ាន់គឺជាអ្នកឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយរីឯក្រុមសែបង្កងជូវិនទូសឯណោះវិញត្រូវបានហាលអាត្រាំវគ្គ16ក្រុមចុងក្រោយទល់ជាមួយនឹងប៉ុកតូដោយគ្រាប់បាល់ចំណេញក្រៅដីក្រុមរបស់លោកអាន់ទ្រីពេឡូបានជក់ឈ្នះក្រុមមកពីប៉ូទីហ្គាល់2-1លេង90នាទីពេញនៃជើងទី2ដែលសរុបលទ្ធផលទាំងពីរជើងគឺក្រុមទាំងពីរមានគ្រាប់បាល់3-1ដូចគ្នាទៅពួកគេលេងនៅម៉ោងបន្ថែម15នាទី2ដងទោះជាយ៉ាងណាក្តីគ្រាប់បាល់ free kick របស់ Sergio Oliveira នៅនាទីទី113ទាមទារឲ្យ Juventus រកឲ្យបានយ៉ាងហោចណាស់2គ្រាប់ដើម្បីឆ្លងកាត់វគ្គ16ក្រុមចុងក្រោយតែគួរឲ្យសោកស្ដាយពួកគេរកបានត្រឹមតែ1គ្រាប់តែប៉ុណ្ណោះដោយខ្សែបំរើ Adrian Rabiot តែវាមិនគ្រប់គ្រាន់ឲ្យពួកគេឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយបាននោះទេគួរបញ្ជាក់ផងដែរថា Juventus ត្រូវបានធ្លាក់ចេញពីវគ្គ16ក្រុមចុងក្រោយនៃក្របខ័ណ្ឌ Champions League ពីរដូវកាលចប់គ្នាហើយដោយគ្រាប់បាល់ចំណេញក្រៅដីរបស់គូប្រកួតរបស់ពួកគេជីវជនអាយុក្រោម21ឆ្នាំទាំង10រូបដែលកំពុងលេចធ្លោខ្លាំងនៅតំបន់អឺរ៉ុបក្នុងពិភពបាល់ទាត់នាពេលបច្ចុប្បន្ននេះគេសង្កេតឃើញថាយុវជនជាច្រើនហាក់មានសមត្ថភាពលេចធ្លោគួរឲ្យកត់សម្គាល់ដែលខ្លះកើតចេញពីដងពីកំណើតខ្លះទៀតខិតខំប្រឹងប្រែងលើដំខ្លួនឯងដោយមិនខ្លាចការលំបាកខាងក្រោមនេះយើងនឹងបង្ហាញអំពីយុវជនកំពូលទាំង10នៅអឺរ៉ុបដែលមានអាយុ21ឆ្នាំឬតិចជាងនោះនៅក្នុងតំណែងចម្រោះលើទីលានដែលមានស្ថិតិល្អបំផុតទី10 Ferran Torres មានអាយុ21ឆ្នាំលេងបានចំនួន123ប្រកួតរកបាន17ពីក្រុមនឹងអាស៊ីបាន15លើកបច្ចុប្បន្នកំពុងលេងឲ្យក្លឹប Manchester City ទី9 Matthias De Ligt មានអាយុ21ឆ្នាំលេងបាន177ប្រកួតរកបាន17ក្រុមអាស៊ី8លើកកំពុងលេងឲ្យក្លឹប Juventus ទី8 Vinicius Junior អាយុ20ឆ្នាំលេងបាន150ប្រកួតរកបាន22ក្រុមនឹងអាស៊ី25លើកកំពុងលេងឲ្យក្លឹប Real Madrid ទី7 Reece James អាយុ21ឆ្នាំលេងបាន110ប្រកួតរកបាន6ក្រុមនឹងអាស៊ីបាន11លើកកំពុងលេងឲ្យក្លឹប Tottenham Chelsea ទី6 Shaw Felix អាយុ21ឆ្នាំលេងបាន109ប្រកួតរកបាន39គ្រាប់និងអាស៊ី19លើកកំពុងលេងឲ្យក្លឹបអាទេទី5 Kai Havertz មានអាយុ21ឆ្នាំលេងបាន178ប្រកួតរកបាន51គ្រាប់និងអាស៊ី37លើកបច្ចុប្បន្នកំពុងលេងឲ្យក្លឹប Tokyo ទី4 Phil Foden អាយុ20ឆ្នាំលេងបាន108ប្រកួតរកបាន26គ្រាប់និងអាស៊ីបាន18លើកកំពុងលេងឲ្យក្លឹប Mekio ទី3 Jadon Sancho មានអាយុ20ឆ្នាំលេងបាន130ប្រកួតរកបាន46គ្រាប់និងអាស៊ីបាន60លើកកំពុងលេងឲ្យក្លឹបក្រមុំលឿងទី2 Alphonso Davies អាយុ20ឆ្នាំលេងបាន154ប្រកួតរកបាន10ពីក្របអាស៊ី25លើកកំពុងលេងឲ្យក្លឹប Bayern Munich និងចុងក្រោយគេគឺ Erling Haaland អាយុ19ឆ្នាំរកបាន94ក្របនិងអាស៊ីបាន25ក្របកីឡាករអ៊ុយរ៉ាហ្គាយម្នាក់លង់ទឹកស្លាប់មួយថ្ងៃក្រោយខួបអាយុ25ឆ្នាំជាដំណឹងដ៏អាក្រក់មួយនៅក្នុងពិភពបាល់ទាត់ប្រទេសអ៊ុយរ៉ាហ្គាយដោយសារតែការបាត់បង់ជីវិតរបស់កីឡាករ Franco Acosta កាលពីថ្ងៃទី6ខែមីនាឆ្នាំ2021ហេតុការណ៍នេះបានកើតឡើងមួយថ្ងៃក្រោយពីថ្ងៃខួបកំណើតអាយុ25ឆ្នាំរបស់គេថ្ងៃនោះដែរគេបានទៅកំសាន្តនៅរមណីយដ្ឋានមួយកន្លែងនៅតំបន់ Canelones ដែលរូបគេនិងបងប្រុសបានហែលឆ្លងទឹកហើយក៏បាត់លែងឃើញតែម្ដងលុះពីថ្ងៃក្រោយមកសាកសពរបស់គេត្រូវបានប្រទះឃើញ Acosta គឺជាសមាជិកនៃក្រុមជម្រើសជាតិអ៊ុយរ៉ាហ្គាយអាយុក្រោម20ឆ្នាំនៅក្នុងព្រឹត្តិការណ៍ World Cup យុវជនឆ្នាំ2015គេរកបានគ្រាប់បាល់ពេលស្មើគ្នាមួយទល់នឹងមួយជាមួយនឹងក្រុមជម្រើសជាតិ Mali នៅក្នុងវគ្គចែកពូលអតីតខ្សែប្រយុទ្ធរបស់ក្រុម Phoenix នៅក្នុងប្រទេសអ៊ុយរ៉ាហ្គាយមួយនេះបានចូលរួមជាមួយនឹង Villarreal នៅក្នុងតម្លៃ1លាន3សែនផោនកាលពីឆ្នាំ2015នៅក្នុងប្រទេសអេស្ប៉ាញមួយនេះគេមិនសូវទទួលបានភាពជោគជ័យនោះទេដោយលេងត្រាំតែឈុត B តែប៉ុណ្ណោះហើយក៏ត្រូវបានដាក់ឲ្យខ្ចីជើងទៅកាន់ក្រុម Racing Santander Acosta បានត្រឡប់ទៅកាន់ស្រុកកំណើតវិញនៅក្នុងឆ្នាំ2019ដោយលេងនៅក្រុម Plaza Colonia លើលក្ខខណ្ឌខ្ចីជើងមុនពេលផ្ទេរទៅកាន់ Athens នៅក្នុងឆ្នាំ2020ដែលជាក្លឹបចុងក្រោយរបស់គេមុនពេលចែកឋានតើ Real Madrid បានចំណេញអ្វីខ្លះពី Bale? ក្លឹប Real Madrid ត្រូវបានគេរាយការណ៍ថាកំពុងត្រៀមរៀបចំលក់ខ្សែប្រយុទ្ធ Gareth Bale ដែលកំពុងឡើងជើងដើម្បីទទួលបានទឹកប្រាក់ច្រើនទិញយកខ្សែប្រយុទ្ធវ័យក្មេង Erling Haaland ឬ Kylian Mbappe កីឡាករដែលត្រូវបានក្លឹប Real Madrid ដាក់ឲ្យ Tottenham Hotspur ខ្ចីជើង
រកប្របាល់បាន6គ្រាប់នៅក្នុងចំណោម6ប្រកួតចុងក្រោយឲ្យក្រុមដែលបង្វឹកដោយលោកជេសេម៉ូរីញ៉ូហើយក្លឹបដើមរបស់គេរំពឹងថាខ្សែប្រយុទ្ធសញ្ជាតិវ៉ែលរូបនេះនឹងបន្តលេងល្អបែបនេះរហូតដល់ចប់រដូវកាលបច្ចុប្បន្នបែលរកចំនួនបាន60ម៉ឺនផុន2ប្រាក់ឈ្នួលប្រចាំសប្តាហ៍ដែលនៅសល់កុងត្រារយៈពេល1ឆ្នាំទៀតតែប៉ុណ្ណោះជាមួយនឹងរៀលម៉ាឌ្រីដស្របពេលដែលការលេងដ៏ល្អរបស់គេអាចធ្វើឲ្យចំណេញទាំងស្ប៊ើនិងរៀលម៉ាឌ្រីដប្រសិនបើបែលនៅតែលេងល្អបែបនេះមន់ក្នុងមាសថតណាមហតស្ប៊ើអាចចំណាយដើម្បីទិញគេផ្ដាច់ពីក្រុមរៀលម៉ាឌ្រីដដែលបែបនេះគឺជារឿងល្អមួយសម្រាប់ក្លឹបអធិរាជសនៅក្នុងការកាត់បន្ថយប្រាក់ឈ្នួលប្រចាំសប្តាហ៍ថ្លៃខ្ពស់បំផុតនៅទីណូហើយទឹកប្រាក់ដែលក្រុងយកពីការលក់បែលអាចឲ្យរៀលម៉ាឌ្រីដទទួលបានលុយបន្ថែមដើម្បីដាក់សំណើទិញអឺលីងហាឡាន់ឬគីលៀនអេមបាប៉េបានប៉ូលីសបានថ្កល់ទោសក្លឹបរ៉េនជឺនិងអ្នកគ្រប់គ្រងរបស់ពួកគេប៉ូលីសនៃប្រទេសស្កតឡែនបានបង្ហាញអារម្មណ៍សោកស្ដាយនិងថ្កល់ទោសជាខ្លាំងនៅពេលដែលឃើញអ្នកគ្រប់គ្រងល្មើសនឹងបំរាមការពារជំងឺ COVID-19 ដើម្បីចេញមកអបអរសាទរនៃក្លឹបរ៉េនជឺដែលបានឈ្នះពានលីកស្កតទីសព្រីមៀរស៊ីបមន្ត្រីប៉ូលីសជាន់ខ្ពស់មួយរូបបានថ្លែងប្រាប់ទៅកាន់ BBC ថាមានក្រុមអ្នកគ្រប់គ្រងជាច្រើនអ្នកបានចេញមកអបអរសាទរចំពោះជ័យជំនះក្លឹបរ៉េនជឺរបស់ពួកគេដែលបានឈ្នះលីកនៅឆ្នាំនេះដែលចំនួនការជួបជុំច្រើនគឺល្មើសទៅនឹងបំរាមកោចចោលដែលបានដាក់ចេញដើម្បីបង្ការនឹងបញ្ជាCOVID-19បើទោះបីជាមានការហាមឃាត់នៅក្នុងអំឡុងពេលធ្វើពិធីក៏ដោយក៏ពួកគេនៅតែមិនស្ដាប់ដូចគ្នានោះដែរលោកជន់ស្វីនីដែលជាអភិបាលក្រុងឡាហ្គោក៏បានធ្វើការរិះគន់ក្លឹបរ៉េនជឺផងដែរជុំវិញការបរាជ័យទប់ស្កាត់អ្នកគ្រប់គ្រងរបស់ខ្លួនគ្រាដែលក្លឹបនេះបានទទូចសុំអ្នកគ្រប់គ្រងទាំងឡាយកុំឲ្យធ្វើរឿងនេះដែរនៅក្នុងប្រតិបត្តិការមិនឲ្យមានការជួបជុំគ្នានេះដែរប៉ូលីសក៏បានធ្វើការឃាត់ខ្លួនអ្នកគ្រប់គ្រងចំនួន28នាក់ដែលនៅតែព្យាយាមធ្វើពិធីអបអរសាទរនៅក្នុងទីក្រុងឡាហ្គោនៅមុខកីឡដ្ឋានអ៊ីប្រុកស្តេឌីយ៉ាមដែលគ្មានសណ្ដាប់ធ្នាប់និងបង្កឲ្យខូចខាតដល់ទ្រព្យសម្បត្តិសាធារណៈផងដែរ